ហាសត្វល្អិតនេះវាកាត់ចេញអំពីការដែលយើងចូលចិត្តរបស់ហូបឆៅឆៅឬក៏ចម្អិនអត់សូវបានល្អមានបន្លែមានត្រីមានសាច់អីហ្នឹងអាហ្នឹងគឺយើងតើចម្អិនមិនបានល្អអាពពួកសត្វល្អិតទាំងអស់ហ្នឹងគឺវាឆ្លងតាមចំណីអាហាររបស់ហ្នឹងអញ្ចឹងសត្វល្អិតវាមានពពួកនៅក្នុងស្បែកនៅក្នុងឈាមណាបាទហើយបើកាន់តែច្រើនទៀតវាធ្វើឲ្យយើងរមាស់បាទរមាស់ក្បាលរមាស់ជាករមាស់ភ្នែកនិយាយទៅរមាស់អត់ដឹងមូលហេតុអីទេបាទសូមគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនអរគ្នាខ្ញុំបាទសូលៃហៀងថ្ងៃនេះសូមចេញវីដេអូមួយដែលនិយាយអំពីបញ្ហាសត្វល្អិតនៅក្នុងរាងកាយរបស់យើងបើនិយាយពីសត្វល្អិតនៅក្នុងរាងកាយជាទូទៅយើងណែនាំឲ្យប្រើ3ខែយើងទម្លាក់សត្វល្អិតម្ដង6ខែយើងទម្លាក់ម្ដងឬក៏មួយឆ្នាំយើងទម្លាក់ម្ដងដែរប៉ុន្តែបើសិនជាយើងខកខានទម្លាក់នៅចន្លោះណាមួយអញ្ចឹងអាសត្វល្អិតហ្នឹងវានឹងកាន់តែច្រើនទៅនៅក្នុងរាងកាយរបស់យើងហ្នឹងមែនអត់បាទសត្វល្អិតនេះវាកាត់ចេញអំពីការដែលយើងចូលចិត្តរបស់ហូបឆៅឆៅឬក៏ចម្អិនអត់សូវបានល្អមានបន្លែមានត្រីមានសាច់អីហ្នឹងអាហ្នឹងគឺយើងតើចម្អិនមិនបានល្អអាពពួកសត្វល្អិតទាំងអស់ហ្នឹងគឺវាឆ្លងតាមចំណីអាហាររបស់ហ្នឹងមួយទៀតជាពិសេសអ្នកដែលកំពុងតែមានបញ្ហាសត្វល្អិតណានៅពេលដែលគាត់ហូបគ្រឿងស្រវឹងហូបសាច់គោទៅហូបគ្រឿងសមុទ្រទៅអាហ្នឹងច្បាស់ណាស់វានឹងធ្វើឲ្យគាត់រមាស់តែម្ដងហើយរោគសញ្ញាពពួកសត្វល្អិតហ្នឹងគឺងាយស្រួលចាំទេបងប្អូនគឺយើងរមាស់អាសាររមាស់លឿនជាងគេគឺរមាស់ស្បែកហ្មងអត់ដឹងថាមូលហេតុអីទេបាទអ្នកខ្លះរមាស់ស្បែកហើយទិញផលិតផលផ្សេងផ្សេងយកមកលាបលើស្បែកហ្នឹងវាបានធូរវាបានត្រូវតាមរយៈពេលខ្លីទេពីព្រោះអាពពួកលាបលើសារស្បែកហ្នឹងវាមិនមែនជាបញ្ហាដែលទៅទម្លាក់សត្វល្អិតទេបាទអញ្ចឹងសត្វល្អិតវាមានពពួកនៅក្នុងស្បែកនៅក្នុងឈាមណាបាទហើយបើកាន់តែច្រើនទៀតវាធ្វើឲ្យយើងរមាស់បាទរមាស់ក្បាលរមាស់ជាករមាស់ភ្នែកនិយាយទៅរមាស់អត់ដឹងមូលហេតុអីទេអញ្ចឹងអាហ្នឹងគឺតាក់ទងជាមួយនឹងបញ្ហាសត្វល្អិតនៅក្នុងខ្លួនរបស់យើងឯងហើយសត្វល្អិតមិនមែនផ្ដោតសំខាន់ទៅលើតែព្រួនអៀនតេញ៉ាប៉ារ៉ាស៊ីតហ្នឹងទេវាមានជាពពួកអាមីបអញ្ចឹងអាមីបហ្នឹងវាមាននៅក្នុងស្បែករបស់យើងដែលធ្វើឲ្យអ្នកខ្លះរមាស់ស្បែកអេសអេសទៅបាទកាន់តែអេសកាន់តែជក់កាន់តែអេសកាន់តែស្រួលអាហ្នឹងណាបាទអញ្ចឹងអាហ្នឹងគឺពពួកសត្វល្អិតឯងហើយបងប្អូនដែលប្រើថ្នាំទម្លាក់សត្វល្អិតហើយអាបញ្ហាពពួកអាមីបពពួកប៉ារ៉ាស៊ីតដែលមាននៅក្នុងឈាមដែលមាននៅក្នុងស្បែកហ្នឹងវាអត់បាត់ទេបាទអញ្ចឹងកាលណាវាអត់បាត់គឺក្រុមហ៊ុនឥឡូវនេះគឺគេផលិតពពួកប៉ារ៉ាវេមួយដែលអាចទៅកម្ចាត់ពពួកអាមីបពពួកប៉ារ៉ាស៊ីតដែលមាននៅជាប់ស្បែកដែលមាននៅក្នុងឈាមបានល្អបាន100%ទៀតហើយវាដេញពពួកអាពពួកសត្វល្អិតនៅក្នុងរាងកាយរបស់យើងហ្នឹងបានទៅដល់120ប្រភេទឯណោះបាទគឺច្រើនខ្លាំងមែនទែនអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍ចង់ទិញពពួកប៉ារ៉ាវេ Plus នេះយកទៅប្រើអញ្ចឹងសូមតាក់ទងខ្ញុំតាមលេខ090 83 07 19ឬ076 76 50 445អញ្ចឹងខ្ញុំឡាហៀងសូម